សូមបងប្អូនដែលមិនទាន់បានធ្វើការចុច Subscribe សូមចុច Subscribe នៅពេលនេះដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel Star News របស់ខ្ញុំបាទសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមធ្វើការគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ព័ត៌មានថ្មីមួយទៀតហើយដែលតាក់ទងទៅនឹងពូរបស់យាយាទី2បានធ្វើការចេញមុខបាទរិះគន់ក៏ដូចជាធ្វើការវាយប្រហារទៅកាន់អ្នកដែលទៅក្មួយរបស់ខ្លួនបាទចង់ដឹងថាលោកនិយាយអ្វីខ្លះបន្ទាប់ពីមានអ្នកទៅថាយាយាទី2គាត់មានការកែមុខកែច្រមុះក៏ដូចជាចោទថាយាយាទី2គឺជាកូនរបស់យួនផងដែរបាទចង់ដឹងថាពូរបស់យាយាទី2គាត់ចេញមុខបកស្រាយយ៉ាងណាសូមធ្វើការតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទនេះជាសារមួយដែលធ្វើការដកស្រង់ចេញពី Facebook Page ផ្ទាល់ខ្លួនរបស់ប្អូនដេនីខ្វាន់បាទដែលត្រូវជាពូរបស់យាយាទី2នេះតែម្ដងបាទចង់ជ្រាបច្បាស់សូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅថាតើគាត់និយាយអ្វីខ្លះតាក់ទងទៅនឹងរឿងរ៉ាវមួយនេះបាទប្រិមិត្តជាច្រើនបច្ចុប្បន្នស្គាល់លោកកឹមសានដែលមានរហស្សនាមថាកូនកាត់បីសះបាទត្រូវបានប្អូនប្រុសដែលត្រូវជាប្អូនប្រុសរបស់តារាសម្ដែងដេនីខ្វាន់បាទលោកមានមុខមាត់ស្រដៀងទៅនឹងបុរសម្នាក់ដែលត្រូវបានគេចាត់ចំណាត់ថ្នាក់ថាស្អាតជាងគេនៅលើលោកដែលទើបនឹងចេញផ្សាយកាលពីពាក់កណ្ដាលឆ្នាំ2017នេះបាទមិនត្រឹមតែប៉ុណ្ណោះលោកកឹមសានគឺជាតារាសម្ដែងនិងតារា Sport ព្រមទាំងមួយរយៈមុននោះគឺតារារូបនេះទើបតែបានចេញបទចម្រៀងខ្មែរ original song ដែលកាលពីម្សិលមិញនេះលោកបានលោកកឹមសានមិនដឹងថាមួម៉ៅរឿងណាដែលធ្វើមកដាក់ក្មួយស្រីរបស់គាត់បាទទើបនឹងលោកកឹមសានបានបង្ហោះសារមួយនៅក្នុងគណនីរបស់ខ្លួនថាឆ្ងល់អ្នកខមមិនណាស់វិធីម្នាក់ម្នាក់ក្តៅក្រហាយនឹងក្មួយស្រីរបស់ខ្ញុំម្លេះអូហូតាមខ្ញុំដឹងប្រហែលជាកូនរបស់ខ្លួនប្អូនរបស់ខ្លួនកើតមកមុខអាក្រក់មិនស្អាតដូចជាគេចាប់ផ្ដើមទៅកូនគេអានចេះអញ្ចោះបាទមិនមិនក៏មិនបិកក៏អ្នកមួយចំនួននឹងបាទល្មោះម្លេះអាដើររឿងទៅកូនក្មេងនឹងមិនព្រមឈប់អារឿងច្រណែនឆ្លៀននេះកូនក្មេងមិននាំគ្នាធ្វើអ្វីដែលល្អល្អទៅនិយាយឲ្យចំពួកមីអាអ្នកទៅនឹងបាទមកពីអត់អីធ្វើនឹងបាទច្រណែនឃើញកូនគេស្អាតឃើញកូនគេឆ្លាតមិនងងនឹងមិនអាក្រក់ដូចជាកូនរបស់ខ្លួនបាទនេះជាសារមួយរបស់ប្អូនស្រីដេនីខ្វាន់បាទបងសំទោសប្អូនប្រុសរបស់ដេនីខ្វាន់បាទត្រីជាពូរបស់យាយាទី2នេះឯងគាត់បានសរសេរយ៉ាងធ្ងន់ធ្ងរបាទទៅកាន់អ្នកដែលចូលចិត្តទឹះទៅនឹងក្មួយរបស់រូបគាត់ដែលគេថាមានតែមួយចំនួនចោទថាយាយាទី2គឺជាកូនយួនបាទនេះជារូបភាពមួយដែលបង្ហាញថាតើយាយាទី2នេះគឺមានមុខមាត់ដូចទៅនឹងយាយាថាយ៉ាងណាបាទគឺពិតជាប្រហាក់ប្រហែលគ្នាមែនតើបាទទម្រង់មុខរបស់ពួកគាត់ទាំងពីរបាទសម្រាប់ការអធិប្បាយក្នុង comment របស់លោកកឹមសាននេះគឺខ្ញុំបានធ្វើការអធិប្បាយល្អនោះទេដោយសារតែគាត់សរសេរបែបជាលក្ខណៈនិយាយបាទសម្រាប់ព័ត៌មានទី1សូមបញ្ចប់តែប៉ុណ្ណេះបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទៅកាន់ព័ត៌មានទី2ដែលជាព័ត៌មានបន្ត
បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ព័ត៌មានទី2ដែលជាតកតងទៅនឹងអតីតបាទតារាសម្ដែងលោកយុទ្ធរាឆានីបានពឹងពាក់ទៅដល់អ្នកនាងចនច័ន្ទលក្ខណាដែលត្រូវជាអតីតប្រពន្ធរបស់លោកបាទឲ្យពឹងទៅកាន់ផ្នែកមួយនៃមុខជំនួញថ្មីរបស់លោកផងដែរបាទចង់ដឹងថារឿងរ៉ាវនេះលំអិតយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំបាទដោយតទៅចំពោះរឿងរ៉ាវដែលតកតងទៅនឹងអតីតគូស្វាមីមួយគូនេះបើទោះបីជាបែកគ្នាប៉ុន្តែมันមានអ្វីប្រេះឆាដូចជាអ្វីដែលបងប្អូនបានគិតនោះឡើយបាទចង់ជៀបច្បាស់សូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទការពីពេលកន្លងទៅនេះតារាសម្ដែងជើងចាស់ល្បីឈ្មោះនឹងជាអតីតស្វាមីអ្នកនាងចនច័ន្ទលក្ខណាគឺលោកជុត្រាឆានីបានងាកមកខាងរកស៊ីពុះដីលោលក់នៅតំបន់ជាយក្រុងនៅផ្លូវជាតិលេខ42បាទជាមួយនឹងក្រុមហ៊ុនវណ្ណដេតសវណ្ណភូមិដែលហៅឈ្មោះកាត់ថា CLTV ដោយក្នុងនោះអ្នកនាងចនច័ន្ទលក្ខណាបានធ្វើការចូលរួមអបអរសាទរជាមួយនឹងកន្ត្រកផ្កាមិនត្រឹមតែប៉ុណ្ណោះក៏មានថែមទាំងបានផ្សព្វផ្សាយបាទក៏មានទាំងការផ្សព្វផ្សាយទៀតផងដោយបង្ហោះសារនៅលើគណនី Facebook ថាបាទថ្មីថ្មីនេះអ្នកទាំងអស់គ្នាថ្មីវៃទាំងអស់គឺនៅលើโลกនេះគឺយើងគ្មានអ្វីដែលត្រូវឋិតថេរទេបាទថាថេឡើងបាទនឹងអមតៈនោះឡើយបាទសូមទោសខ្ញុំធ្វើការអធិប្បាយសារថ្មីដោយសារតែសរមិនសូវច្បាស់បាទអ្វីទាំងអស់នៅលើលោកយើងនេះគឺគ្មានអ្វីថាថេនោះឡើយនឹងអមតៈឡើយបាទជីវិតគូក៏ដូចគ្នាដែរអ្នកខ្លះក៏គង់វងសុខដុមរមនាឯអ្នកខ្លះទៀតបែកជាប្រេះឆាទៅតាមឧបហេតុនៃការគិតរបស់មនុស្សដែលយល់ឃើញរៀងៗខ្លួនតែអ្វីដែលសំខាន់យើងមិនអាចធ្វើជាសត្រូវជាមួយនឹងមនុស្សដែលធ្លាប់ជាប្តីប្រពន្ធនឹងគ្នាឡើយមិនថាអ្នកណាធ្វើអាក្រក់ឬក៏ជេរប្រមាថលើខ្ញុំក៏ដោយក៏ខ្ញុំនៅតែអភ័យទោសជានិច្ចបើគាត់នៅតែជាបងប្រុសដ៏ល្អរបស់ខ្ញុំច្រើនឆ្នាំដែលយើងបានបែកបាក់គ្នាប៉ុន្តែពួកយើងបានជួយទុកធុរៈគ្នាទៅវិញទៅមកនេះក្នុងនាមជាបងប្អូនបាទ congratulation brother ជូនពរដល់ការងារពុះដីលក់នេះដំណើរការជោគជ័យនិងមានអតិថិជនច្រើនបើបងប្អូនមានចំណាប់អារម្មណ៍ត្រូវការទិញដីបាទសម្រាប់សង់លំនៅឋានម្ដុំជាយក្រុងដែលស្ថិតនៅភូមិអំពិលសង្កាត់កំបូលខណ្ឌសែនមានជ័យបាទខណ្ឌពោធិ៍សែនជ័យសូមកុំភ្លេចទំនាក់ទំនងទៅលោកយុត្រាឆានីតាមរយៈលេខទូរស័ព្ទ010 566-977បាទទីតាំងនៅជាប់ផ្លូវចិត្តផ្សារសាលារៀនមន្ទីរពេទ្យបាវត្តអារាមនិងជាប់ទីប្រជុំជនជាប់ផ្លូវរត់ទុក50ម៉ែត្រនិងចម្ងាយ1គីឡូម៉ែត្របាទពីតំបន់អភិវឌ្ឍបរិយសង្ឃឹមថ្មីមានបណ្ដាញទឹកភ្លើងបាទប្រព័ន្ធលូនិងផ្លូវ8ម៉ែត្របាទចាក់បេតុងចំនួន6ម៉ែត្របាទចូលខ្លងទ្វារវត្តភូមិថ្មីហៅវត្តបៃចានបាទខ្ញុំមិនចង់បានការសរសើរទេតែគាត់សុំពឹងឲ្យខ្ញុំជួយលក់និងផ្សព្វផ្សាយឲ្យគាត់បាទនេះជាការបញ្ជាក់មួយរបស់អ្នកនាងចនច័ន្ទលក្ខណាថាលោកយុត្រាឆានីបានពឹងពាក់មកដល់រូបនាងឲ្យធ្វើការផ្សព្វផ្សាយក្នុងការពុះដីលក់ឲ្យមានអតិថិជនកាន់តែច្រើនបាទពិតជាពិសេសមែនទែនចំពោះអតីតបាទភរិយាក៏ដូចជាស្វាមីសម្រាប់គូមួយគូនេះគឺបើទោះបីជាបែកបាក់គ្នាយ៉ាងណាក្តីក៏ពួកគាត់នៅតែមានការរាប់អានគ្នាដូចជាធម្មតាដែរ
បាទនេះដីយ៉ាងល្វឹងល្វើយនេះត្រូវបានធ្វើឡើងដោយក្រុមហ៊ុន Vanadate Savannaphum ដែលចាប់ដៃគូជាមួយនឹងលោកយុទ្ធរាឆានីបាទសម្រាប់ព័ត៌មានទី2នេះសូមបញ្ចប់តែប៉ុណ្ណេះបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់នេះធ្វើដែលលោកតាក់ទងទៅនឹងលោកម៉ារណាធ្វើការបកស្រាយតាក់ទងទៅនឹងរឿងការដែលលោកបានឆ្លោះប្រកែកគ្នាបាទដែលមានមនុស្សម្នាក់ធ្វើការលួចថតរូបលោកកំពុងតែញ៉ាំអីហើយចោលសម្រាមពេលវាពេលកាលបាទចង់ដឹងថាលោកម៉ារណាគាត់បានបកស្រាយយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទវីដេអូដែលបានឆ្លុះប្រកែកគ្នាជាមួយនឹងបរិសម្នាក់ដែលបានលួចថតវីដេអូតារាកំប្លែងម៉ាដូណានឹងគ្នាគ្នាប៉ុន្មានអ្នកទៀតដែលកំពុងតែហូបចុកនៅលើទឹកជ្រោះបាទហើយក៏មានការពង្រាយសម្រាមពាសវាលពាសកាលចូលទៅក្នុងទឹកជ្រោះដែលកំពុងតែហូបផងដែរបាទវីដេអូនេះត្រូវបានបណ្ដាអ្នកនិយមលេងអ៊ីនធឺណិតចែកចាយគ្នានិងមានការរិះគន់ជេរប្រតិចម៉ាដូណាយ៉ាងខ្លាំងដល់ថ្នាក់លោកមិនហ៊ានសូម្បីតែដើរចេញពីផ្ទះដែលមានគេចោទថាលោកជាតារាកំប្លែងក៏ដូចជាតារាមួយរូបមានគំនិតមិនល្អបើប៉ុន្តែមុននេះបន្តិចលោកម៉ាដូណាបានបង្ហោះវីដេអូព្រមទាំងធ្វើការបកស្រាយអំពីបញ្ហាដែលពុកម៉ែបងប្អូនបានយល់ច្រឡំថានេះគ្រាន់តែជាការសម្ដែងតែប៉ុណ្ណោះទេដោយវីដេអូនេះលោកបានរួមគ្នាធ្វើឡើងដើម្បីប្រជាជនយើងបងងាកមកកាន់មកចាប់អារម្មណ៍ចំពោះការដែលចេះថែរក្សាបរិស្ថាននៅជុំវិញខ្លួនរបស់យើងដោយលោកម៉ាដូណាបានបង្ហោះសារថាបាទនេះជាការបកស្រាយរបស់ខ្ញុំប្រសិនបើពុកម៉ែបងប្អូនពេញចិត្តសូមជួយលើកទឹកចិត្តដោយការចុច Like និង Share ឲ្យបានច្រើនដូចជាវីដេអូដំបូងផងដែរដោយក្តីគោរពពីខ្ញុំបាទសូមបង្ហាញជូននៅរូបភាពដែលលោកម៉ាដូណាគាត់បានទៅទឹកជ្រោះបាទបាទនេះជាការដែលគាត់កំពុងតែញ៉ាំអីជាមួយនឹងគ្នាគ្នារបស់គាត់បាទនេះទូរស័ព្ទមួយដែលថាបរិសម្នាក់ថាបែកគឺពិតជាប្រេះនៅផ្ទាំងអេក្រង់មែនបាទនេះជាលោកតាំងកឹមសួរដែលជាអ្នកផលិតវីដេអូបែបអប់រំគាត់ជាការបកស្រាយមួយដែរលោកក៏ជាសាក្សីមួយរូបដែលថាលោកគឺជាអ្នកចុងផ្ដើមនៃគំនិតឲ្យលោកម៉ាដូណាធ្វើបែបនេះបាទនឹងជាឈុតឆាកសម្ដែងមួយឲ្យបងប្អូនទស្សនិកជនបានដឹងនិងមិនយកគំរូតាមលោកម៉ាដូណាទេបាទថាខ្លួនធ្វើខុសហើយគឺត្រូវទទួលនៅកំហុសបាទពីព្រោះតែការចោលសម្រាមពាសវាពាសកាលនេះធ្វើឲ្យគ្រប់គ្នាបាទមិនពេញចិត្តទៅនឹងទង្វើនេះឡើយបើទោះបីជាមនុស្សម្នាមិនមែនជាអ្នកធម្មតាសំទោសមិនមែនជាអ្នកសិល្បៈក៏ដោយបើគ្រាន់តែជាអ្នកធម្មតាក៏មានការខឹងសម្បាយយ៉ាងខ្លាំងដែរបើឃើញការចោលសម្រាមពាសវាលពាសកាលបែបនេះបាទនេះជាការគិតមួយរបស់ពុកម៉ែបងប្អូនថាតើការបកស្រាយរបស់លោកម៉ាដូណាគឺការពិតដែរឬទេដែលការឆ្លុះប្រកែកគ្នាដូចមែនតើនេះហ่ะបាទអ្វីដែលចាប់អារម្មណ៍នោះគឺអ្នកផលិតវីដេអូបែបអប់រំលោកតាំងកឹមសួរ
ដែលលោកបានចេញមុខបកស្រាយនិងធ្វើការធ្វើជាសាក្សីមួយរូបផងដែរចំពោះលោកម៉ាដូណាថានេះមិនមែនជាការពិតនោះទេវាគ្រាន់តែជាការសម្ដែងដើម្បីដាស់តឿនអារម្មណ៍ពុកម៉ែបងប្អូនដែលចូលចិត្តដើរកំសាន្តហើយទុករបស់របរចោលបាទដូចជារបស់ដែលនៅសល់ស្នោឬក៏ថង់ផ្សេងផ្សេងមិនប្រមូលទុកយកមកឲ្យកន្លែងដាក់ធុងសំរាមបាទធ្វើឲ្យមានការពង្រាយពាសពេញនោះតែម្ដងបាទសម្រាប់ព័ត៌មានទី3ជាព័ត៌មានបញ្ចប់បាទសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាបាទនេះជារូបភាពផ្ោះតាំងបាទលោកតាំងកំសួរបាទសូមអភ័យទោសបាទសម្រាប់ការហៅឈ្មោះរបស់លោកតាំងកំសួរនេះប្រហែលជាខ្ញុំហៅច្រឡំបាទសូមអភ័យទោសរាល់កំហុសឆ្គងក្នុងការអធិប្បាយរបស់ខ្ញុំបាទ